ទស្សនកិច្ចជនជាទីមេត្រីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសស្វាគមន៍និងគាំទ្រព្រឹត្តិការណ៍ជួបជុំក្បួនរថយន្តអន្តរជាតិនៅកម្ពុជានាខែក្រោយនេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាប្រកាសស្វាគមន៍និងគាំទ្រពេញទំហឹងចំពោះការរៀបចំព្រឹត្តិការណ៍ជួបជុំក្បួនរថយន្តអន្តរជាតិ Gambor 3000 Rally លើទឹកដីកម្ពុជារៀបចំដោយក្រុមហ៊ុន Gambor 3000នៅខែកញ្ញាឆ្នាំ2024នេះនៅព្រឹកថ្ងៃសុក្រទី9ខែសីហាឆ្នាំ2024សម្ដេចធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យលោក Maximilian Cooper ស្ថាបនិកនិងជានាយកប្រតិបត្តិនៃក្រុមហ៊ុន Gambor 3000 ចូលជួបសម្ដែងការគួសមនិងជម្រាបព័ត៌មានមួយចំនួនពាក់ព័ន្ធការរៀបចំព្រឹត្តិការណ៍ជួបជុំក្បួនរថយន្តអន្តរជាតិនៅលើទឹកដីកម្ពុជាក្នុងជំនួបសម្ដែងការគួសមនេះលោក Maximilian Cooper បានបង្ហាញអំពីចំណាប់អារម្មណ៍ចំពោះវប្បធម៌សម្បូរបែបភាពស្រស់ស្អាតនៃប្រាង្គប្រាសាទនេះនិងសកសន្តិភាពនៅកម្ពុជាផងដែរក្រុមហ៊ុន Gambor 3000ត្រូវបានបង្កើតឡើងក្នុងឆ្នាំ1999ដោយជនជាតិអង់គ្លេសគឺជាម៉ាកយីហោដ៏ល្បីផ្ដោតលើការរៀបចំព្រឹត្តិការណ៍ការកំសាន្តនិងរបៀបរស់នៅបែបប្រណីតភាពខួប25ឆ្នាំនៃថ្ងៃកំណើតរបស់ខ្លួនក្រុមហ៊ុន Gambor 3000នឹងរៀបចំព្រឹត្តិការណ៍ជួបជុំក្បួនរថយន្តកម្រិតអន្តរជាតិ Gambor 3000 Rally ដោយមានអ្នកចូលរួមសិតសឹងជាបុគ្គលល្បីៗមកពីជាង50ប្រទេសព្រឹត្តិការណ៍នេះនឹងការឆ្លងកាត់នៅប្រទេសកម្ពុជាក្នុងខែកញ្ញាឆ្នាំ2024ខាងមុខនេះផងដែរព្រឹត្តិការណ៍កម្រិតអន្តរជាតិមួយនេះនឹងរួមចំណែកផ្សព្វផ្សាយវប្បធម៌ប្រពៃណីនិងសក្តានុពលទេសចររបស់កម្ពុជាជាពិសេសទេសចរនៅក្នុងខេត្តសៀមរាបសម្ដេចធិបតីហ៊ុនម៉ាណែតបានស្វាគមន៍និងគាំទ្រការរៀបចំព្រឹត្តិការណ៍អន្តរជាតិដ៏ធំនេះនៅកម្ពុជាសម្ដេចធិបតីបានបញ្ជាក់ថាអាជ្ញាធរនិងដៃគូពាក់ព័ន្ធកម្ពុជាត្រៀមខ្លួនជាស្រេចក្នុងការសម្របសម្រួលនិងចូលរួមក្នុងព្រឹត្តិការណ៍នេះព្រមទាំងរៀបបដិសន្ធារកិច្ចដ៏កក់ក្ដៅនឹងការស្វាគមន៍យ៉ាងរាក់ទាក់របស់ប្រជាជនខ្មែរសម្ដេចធិបតីក៏បានអរគុណមូនីធី Gambor 3000 Rally ដែលបានចូលរួមចំណែកក្នុងការគាំទ្រដល់មន្ទីរពេទ្យកុមារអង្គរនិងក្រុមជួយសាលាបណ្ដុះបណ្ដាលកីឡានៅកម្ពុជាសូមបញ្ជាក់ថាព្រឹត្តិការណ៍ Gambor 3000 Rally in Cambodia គឺជាព្រឹត្តិការណ៍អន្តរជាតិមួយដ៏ធំដែលមានប្រមូលផ្ដុំរថយន្តទំនើបទំនើបនិងបុគ្គលមានឥទ្ធិពលជាច្រើនរូបដែលធ្វើដំណើរឆ្លងកាត់ពីប្រទេសមួយទៅប្រទេសមួយគ្រប់ទ្វីបជុំវិញពិភពលោកចំពោះការមកដល់កម្ពុជាជាព្រឹត្តិការណ៍ដ៏អស្ចារ្យមិនធ្លាប់មាននោះឡើយក្នុងព្រឹត្តិការណ៍នេះនឹងមានការដាក់តាំងបង្ហាញរថយន្តទំនើបៗអមជាមួយការប្រគំតន្ត្រីខ្នាតយក្សដែលរៀបចំឡើងដោយក្រុមហ៊ុនយក្សជីបម៉ងសហការជាមួយក្រសួងទេសចរកម្ពុជាព្រឹត្តិការណ៍នេះមានរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែកញ្ញាឆ្នាំ2024ដែលរៀបចំឡើងនៅរាជធានីភ្នំពេញនិងខេត្តសៀមរាបព្រឹត្តិការណ៍កម្រិតអន្តរជាតិមួយនេះមានគោលបំណងសំខាន់ចំនួន4គឺការជំរុញវិស័យទេសចរនៅកម្ពុជាការចូលរួមចំណែកក្នុងសប្បុរសធម៌ការបើកឱកាសរវាងអ្នកវិនិយោគទុនឯកជនបរទេសនិងនៅក្នុងស្រុកបានជួបគ្នានិងការបង្កើតកំណត់ត្រាពិភពលោកផងដែរកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា